ってよ。មកទៅមកណាអូនណាទេខ្ញុំបច្ចុប្បន្នមកខាងណាស្រីក្បត់ស្រីសាវ៉ាក៏ហក់ប្តីថាមកមើលម្ដាយជិះតែតាមការពិតមកសង្ងំរៀបការអញ្ចឹងបងស្រណោះសំដីអត់ទេណាបងតុងតែអូស្មួនទីស្រីពីចាប្តីក្នុងអើយនេះបងកំពុងតែយកច្រឡំជាមួយនឹងអូនហើយបងអូនមិនដែលមានចិត្តផិតក្បត់ជាមួយនឹងបងម្ដងណាដែរអូស្មួនគ្រប់យ៉ាងគឺសុទ្ធតែជាកលល្បិចរបស់អ្នកម៉ែនឹងមើលងួនតែប៉ុណ្ណឹងផ្ដាច់ព្រោះអូនបាទសន្យាអូនបាទស្មានតែបងនឹងជឿហាអានពាក្យសម្ដីដែលអូននិយាយជាមួយបងថាអូនស្រឡាញ់តែបងហ៊ានធ្វើគ្រប់យ៉ាងដើម្បីបងទាំងអស់តែតាមការពិតអូនក្បត់នឹងពាក្យសម្ដីខ្លួនឯងថាអូនមានអីមកបញ្ជាក់ថាអូនស្រឡាញ់បងខ្លាំងហ៎ទៀតបងៗគ្រប់យ៉ាងដើម្បីបងមាយាទមានល្បិចអស់ហើយបើសិនជាបងមិនជឿចិត្តអូនអូននឹងស្លាប់នឹងមុខបងឲ្យបងឃើញពីការស្មោះស្ម័គ្ររបស់អូនទៀងបងជឿអូនហើយហើយបងក៏មិនចង់ឃើញអូនមានគ្រោះថ្នាក់ដើម្បីបងដែរតែបងចង់ឲ្យអូនបញ្ជាក់នៅអ្វីដែលជាការស្រឡាញ់របស់អូនក្រៅពីនឹងបាត់អូនបងហើយជាម្ចាស់